បាទក៏សូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទជាពិសេសគឺបងប្អូនដែលជាអតិជនរបស់ស្មារតី Shopee Care យើងទាំងអស់គ្នាបាទហើយនេះគឺជាប្រភេទ drone ដែលទើបតែចូល stock យើងថ្មីថ្មីទៀតហើយបាទនេះ stock ថ្មីសម្រាប់ drone K100 Max របស់យើងនេះគឺមាន 2,000 ហ្នឹងហើយដូចបងប្អូនទាំងគ្នាដូចបងប្អូនទាំងគ្នាធ្លាប់ទិញគឺក៏ដូចជាធ្លាប់ជាវនៅក្នុងហាងស្មារតី Shopee Care យើងខ្ញុំអញ្ចឹងថាសម្រាប់មួយឈុតនៃ drone នៅ K100 Max របស់យើងនេះគឺមាន 2,000ពណ៌សពណ៌កែរ៉ាពណ៌ gray ពណ៌ប្រផេះឬក៏អាចស្តៀងសបាទហើយសម្រាប់មួយឈុតរបស់វាគឺវាមានថ្មពីរគ្រាប់នៅក្នុងនឹងតែម្ដងហើយបងប្អូនអ្នកទៀតដូចបងប្អូនបានឃើញអញ្ចឹងគឺមួយឈុតវាមានថ្មពីរគ្រាប់សម្រាប់ Smart Watch Shop Care ក្នុងការលក់នៃពពួក drone គឺមានថ្មពីរគ្រាប់តែម្ដងបាទហើយមួយឈុតរបស់វានឹងគឺតម្លៃត្រឹមតែ $40ទេហើយខ្ញុំជឿជាក់ថានៅខ្មែរយើងនេះគឺតម្លៃប៉ុណ្្នេះគឺប្រហែលជាអត់មានហាងណាលក់តម្លៃ40ដុល្លារហើយមានថ្មពីរគ្រាប់នៅក្នុងនឹងទេបាទហើយនេះគឺជាប្រភេទ drone បងប្អូនអ្នកគ្នាគឺជាប្រភេទ drone DJM មិនមែន DJI ណាបងប្អូនអ្នកគ្នាបាទហើយប្រភេទ E88 Pro បាទហើយអានេះក៏មានថ្មពីរគ្រាប់ដូចគ្នាដែរមកឈុតរបស់វានេះមានថ្មពីរគ្រាប់បាទហើយជាពពួកមានកាមេរ៉ាទាំងលើទាំងមុខទាំងក្រោមបាទហើយតម្លៃរបស់វាគឺ$30តែប៉ុណ្ណោះសម្រាប់ drone E88 Pro មានកាមេរ៉ាបាទហើយខាងនោះក៏ជាប្រភេទ drone DJM ដូចគ្នា88 Pro ដូចគ្នាប៉ុន្តែมันមានកាមេរ៉ាទេបាទអត់មានកាមេរ៉ាទាំងមុខអត់មានកាមេរ៉ាទាំងក្រោមបាទហើយសម្រាប់តម្លៃរបស់វាគឺត្រឹមតែ$20តែប៉ុណ្ណោះបាទមាន2ពណ៌ដូចគ្នាបងប្អូនអ្នកគ្នាមានពណ៌សនិងមានពណ៌ខ្មៅបាទហើយមួយឈុតរបស់វាគឺមានដូចជាមួយនឹង drone ផ្សេងៗទៀតដែរគឺវាមានថ្មពីរគ្រាប់នៅក្នុងហ្នឹងមានស្លាបសកួរមានទូលវិសមានដូចសាក់អីជាដើមបាទហើយសម្រាប់មួយឈុតរបស់វាមានថ្ម2គ្រាប់គឺតម្លៃត្រឹមតែ$20តែប៉ុណ្ណោះសម្រាប់ពពួក drone E88 Pro ដែលគ្មានកាមេរ៉ាបាទហើយខាងកណ្ដាលនេះគឺជាប្រភេទថ្មក៏ដូចជាដៃ drone បងប្អូនទាំងគ្នាបាទសម្រាប់បងប្អូនដែលលេងពពួក drone ប្រភេទអស់នេះភាគច្រើនគឺខូចដៃរបស់វាឬក៏ខូច motor របស់វាអញ្ចឹងសម្រាប់ការទិញនៅក្នុងផលិតផលក្នុង Smart Robot Shop IKEA គឺកុំភ័យព្រួយក្នុងការaccessory បាទយើងនឹងព្យាយាមបំពេញតម្រូវការរបស់បងប្អូនទាំងអស់គ្នាបាទហើយសូមកុំភ័យហើយក៏សូមជឿជាក់នៅសេវាកម្មរបស់ Smart Bo Shop វិក្កាយើងខ្ញុំបាទតែសម្រាប់ថ្ងៃនេះគឺខ្ញុំក៏ចង់ណែនាំជូនបងប្អូនប៉ុណ្ណឹងបាទហើយសម្រាប់បងប្អូនគាត់ថាវីដេអូរបស់ខ្ញុំមានប្រយោជន៍ក៏ដូចជាក៏ចង់ចែករំលែកដល់បងប្អូនយើងផ្សេងទៀតដែលចង់ទិញលេង drone បាទដែលមានគុណភាពមានការទទួលខុសត្រូវហើយជាភេទមួយដែលផ្លូវការជាអ្នករកស៊ីមួយដែលត្រឹមត្រូវបាទសូមបងប្អូនយើងជួយចែកចម្លែកទៅបងបងប្អូនយើងផ្សេងទៀតបាទពីព្រោះអីនៅពេលបច្ចុប្បន្ននេះខ្ញុំឃើញមានเพจមួយចំនួនគឺเพจច្រើនណាស់បាទអាចជាเพจទើបតែបង្កើតថ្មីហើយជាเพจដែលបងប្អូនយើងភាគច្រើនដែលខ្ញុំអាន comment គឺយើងអាចនិយាយថាជាเพจបោកបាទជាเพจបោកហើយនេះបងប្អូនអ្នកគ្នាបាទជាពិសេសគឺបងប្អូនដែលជាអតិជនរបស់ Smart Robot Shop BK បាទសូមแชร์ចែកលេខដល់បងប្អូនយើងផ្សេងទៀតដែលគាត់ចង់លេង drone បាទដែលមានតម្លៃធូរថ្លៃជាងគេបាទហើយដែលមានការទទួលខុសត្រូវពីខាង Smart Robot Shop BK យើងតែម្ដងបាទសូមគ្រប់អរគុណសូមគ្រប់ជំរាបលាបាទបាយបាយ